You don't want to. Happy Friday, Deba. Happy Friday. Oklahoma. I don't know, man. Not yet. Not low yet. That's the band. People. Let's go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 . So another day. Another Friday. Enjoy life, ba. Enjoy life. Come on, New Year, continue. After job, eh? No. After job, eh? No, we try to drive here. Yeah. Just enjoy to be continue every day, ba. ដល់យើងមកទៀតបាក់ទៅយើងមកទៀតបាក់មានតែយើងមកញ៉ាំបន្តមួយសាច់ប្រដាទេវិញជាងគាត់ជាងហៀងទៀតទៀតណែដាក់ចានជាងហៀងទៀតណាមើលណាដាក់ទៀនទៀនមកកុំដាក់ទៅដាក់ទៀនអីចូលបងហើយដល់ថ្ងៃសុខមិនមានសុខដូចគ្នាតែ ngày mai ចាំក្តាចាអាកែបដាក់មើលតិចណាស់នេះចូលចុះឲ្យមើលខ្លួនទៅទៀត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 ណាស់នេះចូលចុះ
ដែលឡូវខ្ញុំភ្លក់ម្ហូបទាំងអស់ថាមានម្ហូបអីរសជាតិខ្លាំងជាងគេឥឡូវ everybody ទាយថាខ្ញុំភ្លក់ទាំងអស់នឹងថាម្ហូបអីខ្លាំងជាងគេមានរសជាតិខ្លាំងនេះឯខ្លាំងមែនទេម្ហូបអីខ្លាំងជាងគេក្នុងមក table នេះមានម្ហូបណារសជាតិខ្លាំងជាងគេដល់ទៅមកខ្លាំងទៅពីអត់ពីតែមួយទេបាទអត់ឲ្យឯងអត់ទេអត់ពីតែមួយថាម្ហូបអីខ្លាំងជាងគេបែរចង់និយាយថាឆ្ងាញ់ឬក៏ខ្លាំងឡើយឆ្ងាញ់ហើយមានរសជាតិខ្លាំងជាងគេម្ហូបអភិជនអស់មួយហើយហើយឆាប្រមឹកមួយលាឆាអូខេអូខេថាឆាប្រមឹកអូខេបុកលហុងបុកលហុងអ្នកស្រុកថាបុកលហុងបុកលហុងកៅខ្ញុំតែក្រាមឆាក្រាមឆាមែនទេក្រាមឆាយើងទៅអីគេខ្ញុំថាលាឆាអស់មួយគេហើយបងឃើញអុយមិនឡាហើយហើយលៀឆាវាទៅបាត់ហើយឡងលៀឆាខ្ញុំអស់ហើយហើយជួយសពតបងអិនណាជួយសពតបងអិនណាឆាប្រមាក់ហ្នឹងឆាប្រមាក់ឆាប្រមាក់បាទបាទចាំខ្ញុំប្រាប់ថាសម្រាប់ខ្ញុំថាមានអីខ្លាំងហើយខ្លាំងហើយរសជាតិឈឹកខ្លាំងជាងគេមានតាមខ្លាំងនោះមីអស្រាសារ៉ាអូខេអង្គផលិតសារ៉ាអូខេ
ចង់យ៉ាក់ថាក៏អូមិនឃើញថាចង់យ៉ាក់ថាចង់យ៉ាក់ស្ដាប់ទៅបងញ៉ាំឆ្អីស្រានោះយកអីខំហ្នឹងណាមនេះស្រាប់ញោមតែម្នាក់ដូចថានឹងស្រស់តាមអត់មិនដឹងទេញោមថាបុកលហុងអូបុកលហុងអាខ្លាំងគេទៅអស់គឺថាក្តាមប្រៃពេលបៀមកែវឬហើយគឺថាទាំងគិកទាំងអីចេញមកទាំងអស់ក្តាមប្រៃជើងក្តាមចង់ចាក់ចង់សាក់បុកលហុងទៅជើងក្តាមជើងក្តាមឥឡូវជក់ជើងក្តាមឥឡូវងាយជក់ជើងក្តាមញោមញ៉ាំប្រមឹកញ៉ាំមកនេះបាទមានតែជើងក្តាមប្រៃជើងក្តាមប្រៃគេថា kick in បងទាំងប្រៃទាំង flavor បាទទាំងប្រៃទាំង flavor ជក់អស់ហើយបាទក្តាមប្រៃបាទក្តាមប្រៃបាទជើងក្តាមប្រៃបាទមហូបទៅអស់ឆ្ងាញ់មែនឆ្ងាញ់មែនតែក្តាមប្រៃគេថាជក់បងជក់មើលបងជក់មើលហើយបងជាចោលណាអូណាក្តាមប្រៃដល់ហើយអត់ក្រោយណាអត់ក្រោយអានេះទៅមុខអត់ហើយក្រោយមកអឺឥឡូវមើលអឺចាញ៉ាំសាមថៃធម្មតាណាអូនេះលេបកថាឆ្ងាញ់តាមតាត្រីរ៉ូសែមិនត្រីណូគូតសាមម៉ាត់ឲ្យបងប្អូនមើលបាទថាញ៉ាំមិនអត់ការត្រីនោះអើរ៉ូសែមិនបាទខ្ញុំនឹងសាករ៉ូសែមិនឲ្យមើលបាទកថាឆ្ងាញ់បាទឥឡូវយើងនឹងភ្លក់ឲ្យមើលថារសជាតិរ៉ូសែមិនយ៉ាងម៉េចបាទហៅសวัสดีครับទុកគនครับសុខសប្បាយទាំងអស់គ្នាបាទពុកម៉ែបងប្អូនពីនំបងប្អូនបាទមើលទៅដល់យកសាររ៉ូសែមិនហ្នឹងដែរញ៉ាំឆៅអាកានេះរ៉ូបាទរ៉ូសែមិនឆៅបាទយកសារទៅមើលទៅនៅនោះដល់ដែរញ៉ាំឆៅទៅហ្នឹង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 រួចតាមញ៉ាំមួយទេអត់ដែរគេណាស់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 សោះអត់មានធំក្លិនច្អាធំអីឡាស្មូតទេហ្មងបាទហើយត្រីក៏ដែរមួយថ្ងៃថ្ងៃបាទបាទសុខសប្បាយដល់គ្នាបាទ Happy Friday សុខសប្បាយថ្ងៃសុខបាទអរគុណបាទអរគុណបាទទៅសាក់តិចតិចមានអីទុំប្អូនហើយចេះហ្មងតានេះសាភីសណោះញ៉ាំហូបយ៉ាងអត់ចេះហេខ្ញុំញ៉ាំក៏ចេះហេស្ទុំអាយុមិនអាបាហ្វាមរេអាបាមិនមានបីដែរចាដល់ម៉ៃឡាវ៉ាហឺអីហានដូចឈ្មោះមកបងមានវិចវិចសន្លឹកអីគេមិនឃើញវិចសន្លឹកអីជួងគាត់ដេសស៊ីវីស៊ីវីបាទស៊ីវីបាទអមមលូហេមានស្លឹកម្លូហ្នឹងកូនមួយហ៎ស៊ីវិតស៊ីវិតបាទស៊ីវិតស៊ីវិតដាក់បាច់មួយដាក់ដល់ទៅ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 តាមទីណាដល់ដើមទៅណាមកធានទៅលើគេសោះណោះណាហាងផងដល់ណាគួយមិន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 ដល់ណាគួ